ហ្នឹងហើយឧបករណ៍របស់យើងនេះបើសិនជាយើងមើលពីខាងក្រៅទៅយើងអត់ដឹងថាវាមានធម៌ពលឬអត់ទេចង់និយាយចឹងណាប៉ុន្តែយើងមានឧបករណ៍មួយពិសោធន៍យើងអាចបញ្ជាក់ថាតើពេលដែលយើងដាក់ជើងទៅយើងទទួលបានអារម្មណ៍ល្អយ៉ាងម៉េចហើយតើធម៌ពលវាមានពិតអត់ បាទ ចង់និយាយចឹងណាអញ្ចឹងខ្ញុំនឹងបញ្ជាក់ប្រាប់ថាដោយឧបករណ៍មួយនេះចាំមើលដែលខ្ញុំដាក់ក្បែរជាមួយបងស្រីដែលគាត់អត់បានដាក់ជើងទេតើវាមានមានប្រតិកម្មឬក៏មានសញ្ញាអីអត់ចង់និយាយចឹងណាខ្ញុំដាក់ទៅអត់តន់អត់មានទេឃើញអត់អត់មានលឺអីទាំងអស់ហ្នឹងហើយហ្នឹងហើយអញ្ចឹងពេលដែលខ្ញុំដាក់ពេលដែលបងដាក់ជើងអញ្ចឹងខ្ញុំនឹងដាក់នៅក្បែរបងឯងអត់ឲ្យទៅដល់ទេតើវាមានសញ្ញាអត់យកអត់បានធ្វើអីទាំងអស់ឥឡូវចាំមើលឃើញទេ គឺវាមានសញ្ញាមានន័យថាធម្មពលម៉ាញេទិកហ្នឹងវានៅពេញតួខ្លួនយើងតែម្ដងវាកំពុងតែធ្វើការសកម្មធ្វើឲ្យកោសិកានៅក្នុងរាងកាយរបស់យើងហ្នឹងរស់រវើកមកកន្លែងណាអសកម្មគឺវាធ្វើឲ្យកោសិកាសកម្មឡើង បាទ កន្លែងណាមានបញ្ហាវាទៅជួសជុលកន្លែងហ្នឹង បាទ ហើយឧបករណ៍មួយនេះគឺវាទៅជួសជុលទាំងតួខ្លួននិយាយទៅមកគ្រឿងក្នុងយើងទាំងអស់គឺវាទៅជួសជុលទាំងអស់តាំងពីជើងរហូតដល់ចុងសក់របស់យើងវាអស្ចារ្យមែនទែនយើងអាចតេស្តមើលបានឃើញអត់ហ្នឹងហើយ នេះតួមានបញ្ហា ឥឡូវសួរឥឡូវយើងមើលឃើញអត់ ទីមិនចេះ ឧបករណ៍នេះខ្ញុំកាន់អញ្ចឹងណាអត់អត់អត់មានចុចទេណាអត់មានចុចអីទេឃើញអត់ពេលដែលដាក់ទៅអត់មានសញ្ញាអីទាំងអស់ពេលដែលដាក់បងឃើញអត់គាត់តែដាក់ក្បែរគឺវាមានធម៌ពល បានជាវ ឥឡូវឲ្យគាត់ចាប់ចាប់ដៃចាប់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  ចាប់ได้ไหม ចាប់ คือต้องห่วงแค่จะจับอย่างนี้แล้วก็เนี่ยนะก็ได้ เนาะอันนี้ ก็มันใส่เครื่องนี้ อ๋อมันใส่เครื่องนี้ไง អាហ្នឹងធម៌ពលធម៌ពលម៉ាញេទិកហ្នឹងគឺវារាងកាយរបស់មនុស្សគឺមានធម៌ពលម៉ាញេទិក อ๋อโอ้ ពេលហ្នឹងគឺវាដាច់ភ្លាមឲ្យតែប៉ះភ្លាមធម្មពលនោះវាឆ្លងទៅហ្មងវាផ្ទេភ្ជាប់ទៅគ្នាហ្មងយើងមើលអត់ឃើញទេ បាទ